យោងតាមកិច្ចតព ower ផ្លូវការក្លឹបបឹងកេតបានឲ្យដឹងថាខ្សែការប្រាពីវ័យក្មេងដែលមានកាយសម្បទារឹងមាំកីឡាករទេសម្បត្តិបានបង្រហានចំនាប់អារម្មណ៍ថាខ្លួនពិតជាពេញចិត្តនឹងរិជ្ជរាយចំពោះអ្វីដែលខ្លួនបានធ្វើជាមួយក្លឹបពិសេសការឈ្នះជើងឯកលីកកំពូលកម្ពុជារដូវកាលឆ្នាំ2020នេះ កីឡាកររូបនេះត cool ng ្រូវបានព័ត៌មានក្លឹបដកស្រង់សម្ដីថាសម្រាប់គេនៅរដូវកាលទី2គេកត់ថាធ្វើបានល្អហើយព្យាយាមវិវត្តខ្លួនឲ្យទៅជាកីឡាករអាជីពជាងរដូវកាលទី1ដែលនៅបង្កេតគេបានបញ្ជាក់ថាគេសប្បាយចិត្តដែលបានតបស្នងសងគុណទៅក្លឹបដែលក្លឹបខំយកមកទាំងដែលក្លឹបណាក៏អត់មានការតាក់ទងហើយគេមានអារម្មណ៍ថាអរចារមែនទែនដែលបានធ្វើរឿងតបស្នងទៅក្លឹបវិញក្នុងរយៈពេល2ឆ្នាំនៅបង្កេតនេះ សិមបញ្ចៈថាចាប់តាំងពីចូលរួមជាមួយក្លឹបបឹងកែដដែលជាការចាប់ផ្តើមបាល់ទាត់អាជីពលើកដំបូងរបស់កីឡាករទេសសម្បត្តិរុគេបានជួយក្លឹបឈ្នះពានរង្វាន់សម្ដេចតេជោហ៊ុនសែនលើកទី13កាលពីឆ្នាំ2019និងឈ្នះពានរង្វាន់លីកកំពូលកម្ពុជាក្នុងឆ្នាំ2020នេះថែមទៀតផងមិនត្រឹមតែប៉ុណ្ណោះសម្បត្តិត្រូវបានគ្រូបងគោលផ្ដល់សេចក្តីទុកចិត្តឲ្យក្លាយជាប្រធានក្រុមដឹកនាំការប្រកួតនាពេលកណ្ដាលរដូវកាលទៀតផង គោលដៅរបស់ទេពសម្បត្តិនៅឆ្នាំ2021ត្រូវបានរុគេបកស្រ័យថាសម្រាប់ឆ្នាំក្រោយគឺมันមានអ្វីខុសប្លែកពីរដងនោះទេរុគេនឹងព្យាយាមជួយក្លឹបឲ្យឈ្នះពានយ៉ាងហោចណាស់1ឬបើអាចទាំង2តែម្ដងហើយគេនឹងធ្វើឲ្យគេស្គាល់ពីក្រុមនៅស្រុកខ្មែរថាយើងរីកចម្រើនកាន់តែខ្លាំងទៅនៅពេលដែលលេងពាន AFC Cup ជាចុងក្រោយទេសម្បត្តិបានផ្ញើសារថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់អ្នកគាំទ្រទាំងអស់ដែលតែងតែគាំទ្រលើកទឹកចិត្តក្លឹបមិនថានៅពេលណាឬនៅកន្លែងណានោះទេ